ថ្ងៃនេះគឺយើងត្រឡប់មកធ្វើវីដេអូ gameplay វិញព្រោះដោយសារតែខានធ្វើវីដេអូ gameplay រៀងយូរដែរហើយហើយនៅក្នុង TikTok Pro LA Gaming 2ហ្នឹងគឺរៀងស្ងាត់ដែរអ្នកគ្នាព្រោះដោយសារយូរយូរបានផុសមកវីដេអូអញ្ចឹងណាហើយមួយរយៈមុនគឺអ្នកទាំងអស់គ្នាបានឃើញហើយជាមួយនឹងវីដេអូ gameplay របស់ខ្ញុំភាគច្រើនគឺខ្ញុំលេងតែ Hero Mage ហើយថ្ងៃនេះគឺយើង make មកលេងជាមួយនឹង Jungle វិញម្ដងហើយនៅក្នុង gameplay នេះគឺរៀងអស់សំណោចខ្លួនឯងទីអ្នកគ្នាគឺតាមវាយ Chang'e ហ្នឹងវាយអត់ងាយងាប់អ្នកគ្នាទៅជាកើតកំហឹងនិយាយទៅគុំ Chang'e ហ្នឹងតែម្ដងចាំទៅវាយតែ Chang'e ទៅបានហើយកន្លែងនេះគឺចូលទៅវាយដាក់ម៉ាំងញ៉ែតម្រាំទៅវាយបានហ្នឹងនិយាយទៅវេទនាខ្លាំងមែនទែនអញ្ចឹងបន្ទាប់ពីយើងស៊ី Chang'e បានមួយហើយយើងមកស៊ីសត្វកាក់នេះមួយសិនបន្ទាប់ពីយើងស៊ីសត្វកាក់ហ្នឹងហើយយើងឡើងទៅ gold lane វិញម្ដងអ្នកគ្នាទៅបិទ gold lane តិច go គេ late game ហ្នឹងគឺបាញ់យើងធ្លាយក្អួតអ្នកគ្នាអញ្ចឹងឃើញគេរៀង low ដែរចូលទៅចាប់ ultimate មួយខ្វាប់ដាក់ម៉ាំងដេកអេវាយអត់ដល់ទៀតអូស្មានតែដេកតើមិញ និយាយទៅគឺយើងបបាក់លេងញ៉ាគ្នាខ្ញុំអត់សូវបានលេងយិនដល់ពេលមកលេងយិនម្ដងចង់វល់វល់នេះអេឆាំងអើមកទៀតចាប់ឆាំងអើមួយចូលទៅឃុំបាច់ដាក់ផាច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 ់វាយអត់ចង់ដាច់ទៀតអានេះគេហៅថា early game អញ្ចឹងណាអត់សូវមាន damage និយាយទៅដូចខ្ញុំនិយាយយ៉ាងអ្នកគ្នាគឺវាយឆាំងអត់ងាយងាប់ហ្មងអញ្ចឹងមុននឹងយើងទៅមើលបន្តទៀតថាខ្ញុំ lock ឆាំងអើបានអត់សម្រាប់គ្នាយើងអ្នកដែលនៅកន្លែង top up diamond ដែលមានភាពងាយស្រួលនិងរហ័សគឺគ្នាយើងអាចមក top up diamond សម្រាប់ខ្ញុំបានដែលមានតម្លៃសមរម្យនិងសុវត្ថិភាពដល់ account 100%ហើយសម្រាប់ការ top up diamond គឺអ្នកទាំងអស់គ្នាអាច chat ចូលមកក្នុង Facebook page របស់ខ្ញុំបានហើយអ្នកទាំងអស់គ្នាក៏អាចទៅដាក់ diamond ដោយខ្លួនឯងក៏បានដែរគឺដាក់តាមរយៈ website របស់ខ្ញុំផ្ទាល់តែម្ដងដែលមានឈ្មោះថា Virgo Store និយាយទៅដូចជាគេហៅថាជីវិតឆ្មា9ណាតទៅវាយគេអត់ងាប់ឈើចាំហ្មងអ្នកគ្នាចាំមើលមើលឃើញ map គេនៅនោះឆាំងអឺនឹងខមកអូយនឹងរត់ទៅដល់វាយគេបានអត់ទេហើយចាំមើលសារហ្នឹងថាឆាំងអឺហ្នឹងជីវិតឆ្មា9ទៀតអត់ឡើយមើលរត់ចូលមួយដេញមិនតាន់ចុចស្មៃមួយមើលខុំមើលចង់ទៅណាខុំបានហើយចំកលដាក់យកទៅម៉ាំងម៉ាំងម៉ាំងសារហ្នឹងបើមិនដាច់ទៀតគឺចប់ហើយអើយឆាំងអឺនេះគឺពិបាកវាយខ្លាំងមែនទែនប៉ុន្តែប៉ុណ្ណឹងអត់ទាន់អស់ចិត្តទេអ្នកគ្នាសងសឹកដោយសារតែយើងតាមវាយគេ3 4ដងហើយវាយមិនងាយបានតែកន្លែងនេះពួនចាំទៀតអ្នកគ្នាចាំមើលមើលឥឡូវឆាំងអឺនៅណាចេញមកមើលនេះឆាំងអឺចូលទៅខ្វាប់ដាក់ខុំមួយផាច់ចូលទៅដាក់ម៉ាំងម៉ាំងម៉ាំងដេកទៀតអូយចយ៉ាឆាំងអឺឆាំងអឺនេះចង់កពុលមុខដែរណាព្រោះដោយសារតែខ្ញុំឃុំតែឆាំងអឺឥឡូវនេះគឺយើងបាន 4K ហើយអ្វីដែលសំខាន់យើងជួយវាយគ្នាយើងសិនអ្នកគ្នាបន្ទាប់ពីយើងជួយវាយគ្នាយើងហើយយើងដើរ farm ធម្មតាហើយយើងឈរចាំទៀតអ្នកគ្នាចាំមើលឆាំងអឺឃើញឆាំងអើយនេះចង់ទៅណាឆាំងអឺចង់ទៅណាជាប់ទៀតហើយអូយបាក់ ulti អូយបាក់ ulti អូយដឹងរត់រួចអត់ទេ អូយធ្វើបាបឆាំងអឺខ្លាំងមែនតើអ្នកគ្នានិយាយទៅគឺចាំតែលុកឆាំងអឺដូចកន្លែងនេះអីចឹងអ្នកគ្នាមើលអើយចង់ទៅណាចង់ទៅណាចាប់សិនបុចដាក់ខ្វាប់ម៉ាំងម៉ាំងម៉ាំងដេកទៀតអើយនិយាយទៅចង់ដាច់ខ្យល់ហើយអ្នកគ្នានិយាយទៅឆាំងអឺមកហ្គេមនេះស្ពឹកមុខហ្មងឥឡូវពួនចាំឆាំងអឺទៀតអ្នកគ្នាមកទៀតហើយឥឡូវនោះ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 ឃើញមកហើយនោះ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 ចាំកាលទៀតចង់ទៅណាឲ្យសិតតែសាច់ដាក់ម៉ាំងម៉ាំងម៉ាំងអូយឆាំងអឺឡើងផ្អែមហ្មងក្មេងតូចឥឡូវខ្ញុំសួរអារម្មណ៍អ្នកទាំងអស់គ្នាបន្តិចសិនបើសិនជាអ្នកទាំងអស់គ្នាជាឆាងអឺមានអារម្មណ៍យ៉ាងម៉េចជួយ comment ប្រាប់ខ្ញុំនៅខាងក្រោមវីដេអូនោះម្នាក់មួយមកឥឡូវពួនចាំទៀតហើយអ្នកគ្នាចាំមើល map ឆាងអឺអូខំអូមើលទេអត់ឃើញទេណា map ឆាងអឺហ្នឹងអូខ្ញុំដឹងតែឆាងអឺមកចាំ clear lord អ្នកគ្នាចឹងយើងមើលសិននោះនោះនោះខេខេទៅទៀតហើយទៅទៀតហើយទៅទៀតហើយចង់ទៅណាជាប់ទៀតហើយម៉ាំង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 អូដាច់ខ្យល់អែមកហើយនិយាយទៅពិបាកហ្មងធ្វើម៉េចទេបងស្រឡាញ់អូននិយាយទៅនៅក្នុង gameplay នេះគឺសប្បាយលេងអ្នកគ្នាព្រោះដោយសារតែចាំតែ lock ឆាំងអឺហើយក្រៅពីហ្នឹងគឺគ្នាខ្ញុំអ្នកវាយអញ្ចឹង lock តែឆាំងអឺឲ្យតែអឺឆាំងអឺអត់បញ្ចេញ damage បានទៅគឺគ្រប់គ្រាន់ហើយអ្នកគ្នា OK អញ្ចឹង game ហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាចង់ឃើញខ្ញុំលេង hero អីផ្សេងទៀតគឺអាច comment នៅខាងក្រោមវីដេអូហ្នឹងម្នាក់មួយមកហើយយើងចាំជួបគ្នានៅវីដេអូក្រោយ bye bye.